បឹងកក់នោះគឺជាតំបន់មួយចាដែលចំបណ្ដាទីក្រុងអាចហៅបានថាជាបេះដូងនៃទីក្រុងចាហើយបឹងកក់នោះគឺមានអាយុកាល500ទៅ600ឆ្នាំហើយគឺជាបឹងធម្មជាតិមួយចាដ៏ធំដែលមានទំហំ90ហិកតាចាការសុខិតានោះគឺផ្ទៃទឹកទាំងអស់ហើយប្រជាពលរដ្ឋដែលរស់នៅរបងនោះដែលមានផ្ទៃគោកជុំវិញតំបន់បឹងកក់នោះគឺមាន43ហិកតាចំនួន4252គ្រួសារចាអានេះចាក់តៃពីខ្ញុំគិតទៅលេខបាត់នោះដល់ត្រឹមឆ្នាំ2008ហើយប្រជាពលរដ្ឋនៅតំបន់នោះគាត់ចាប់ដើមមករស់នៅតំបន់បឹងកក់នោះចាក់តាំងពីបែកចំណងពលវត្តមកឆ្នាំ1979ហើយនៅតំបន់នោះមានចំនួន10ភូមិមានភូមិខ្លះគឺជាភូមិចាក់ចាភូមិចាក់នោះគឺមានប្រជាពលរដ្ឋរស់នៅតាំងពីឆ្នាំ1974នៃជាដើមហើយក៏មានមួយទៀតកាលនេះទៀតដែលពិសេសនោះគឺថារដ្ឋាភិបាលក៏មានការអនុញ្ញាតចេញជាលិខិតប្រកាសជាផ្លូវការជាសាធារណៈមួយគឺឲ្យប្រជាពលរដ្ឋដែលនៅជំរំនៅក្នុងឆ្នាំ1993នោះមានសិទ្ធិមករស់នៅតំបន់បកក់នេះផងដែរហើយការរស់នៅរបស់ពួកខ្ញុំគឺពួកខ្ញុំរស់នៅតែស្របច្បាប់ចាបើគិតច្បាប់ភូមិបាលឆ្នាំ2001គឺពួកខ្ញុំជាម្ចាស់ដីដែលស្វ័យប្រវត្តិការរស់នៅដែលមានការទទួលដឹងឮពីអាជ្ញាធរក្នុងអង្គភ្នាក់ចាហើយមានលិខិតស្នាមឯកសារផ្សេងទៅដូចជាមានអត្តសញ្ញាណបានគ្រួសារជីវិតប្រមាថហើយនឹងបាត់បោះឆ្នោតជាដើមចាប៉ុន្តែដោយសារតែរដ្ឋាភិបាលគឺគេអត់ខ្វល់ពីបញ្ហារឿងយើងរស់នៅស្របច្បាប់ភូមិបាលឆ្នាំ2001ក៏អត់ចំណាទេហើយតែគេត្រូវការនៅតំបន់ណាដែលត្រូវយកទៅអភិវឌ្ឍគឺគេនឹងចាត់វិធានការព្រមហើយដោយមិនមានការសិក្សាពីផលប៉ះពាល់អ្វីទាំងអស់ចាមិនសិក្សាពីផលប៉ះពាល់ដល់ប្រទេសជាតិមិនសិក្សាពីផលប៉ះពាល់ដល់ប្រជាពលរដ្ឋដែលកំពុងរស់នៅតំបន់នោះហើយបង្កប់នឹងប្រកេសដល់កូនសាច់ចាកូនសាច់ពីម៉ាត់តលេនៅមុខវាំងហ្នឹងមកមានកក់មួយនៅមុខវាំងហ្នឹងគេចាប់ដាក់កូនសាច់ពីកង់ហ្នឹងមកដាក់ចូលនៅតំបន់បង្កប់ហ្នឹងនៅក្នុងឆ្នាំ2008ចាក្នុងឆ្នាំ2008ហ្នឹងគឺគេបងចូលបង់តែម្ដងលិចបង់នឹងចោលតែម្ដងហើយបង់ហ្នឹងក៏មានទឹកអញ្ចឹងវាច្រើនលិចតែប្រជាប្រដ្ឋរបស់ខ្ញុំដែលនៅតំបន់នេះហ្នឹងចាចាលិចខ្លាំងមែនតើហើយនៅពេលនោះគឺពួកខ្ញុំចាប់ដល់តវ៉ាខ្លាំងចាប់ដល់តវ៉ាខ្លាំងគេក៏ឲ្យជំរឹះពួកខ្ញុំ3ចាជំរឹះទី1គឺ8500ដុល្លារជំរឹះទី2គឺបដូរផ្ទះមួយល្វែងនៅតំបន់ទីជើងចម្ងាយ25គីឡូម៉ែត្រពីតំបន់បឹងកក់នៅតំបន់ទីជើងនោះគឺចិត្តព្រលានយន្តហោះហើយជំរឹះទី3នោះគឺគេឲ្យយើងជ្រើសរើសការជំរឹះការអភិវឌ្ឍនៅកន្លែងបាជាប្រវត្តិនៅតំបន់ហ្នឹងភាគច្រើនគឺក៏អត់តាមចេញពីតំបន់បឹងកក់ដែរដោយសារតែតំបន់បឹងកក់ហ្នឹងគឺជាកន្លែងមួយដែលអាចផ្ដល់នៅសុភមង្គលដល់ពលរដ្ឋចាជាក់ស្ដែងទី1គឺបឹងនៅតាដងគឺអាចផ្ដល់ថានៅប្រាក់ចំណូលជួយគ្រួសារពលរដ្ឋដោយសារពលរដ្ឋគ្រួសារខ្លះក៏ចិញ្ចឹមទាចាចិញ្ចឹមត្រីដាំត្រកួនដាំបន្លែអីផ្សេងៗដែលអាចដាំបានលើទឹកហ្នឹងលើបឹងហ្នឹងដើម្បីតោះប្រើជីវភាពក្នុងគ្រួសារពលរដ្ឋហើយគ្រួសារខ្លះទៀតគឺគាត់មានធ្វើជាភោជនីយដ្ឋានតូចៗនៅលើបឹងដើម្បីទាក់ទាញភ្ញៀវទេសចរចាទាក់ទាញភ្ញៀវទេសចរហ្នឹងគឺគាត់បានចំណូលច្រើនចាមកភាសាទឹកបឹងនៅផងដែរហើយយ៉ាងទៀតអ្នកដែលរស់នៅតំបន់បឹងកក់ហ្នឹងគាត់មានផ្ទះមានដីអញ្ចឹងគាត់អាចធ្វើជាផ្ទះជួលផ្ទះសំណាក់គេថាមានភ្ញៀវច្រើនគេមកស
្នាក់នៅហើយនឹងចាស់ជួលក៏ថាមានមនុស្សជាច្រើនដែលគេត្រូវចាស់ជួលនៅកន្លែងហ្នឹងពីព្រោះកន្លែងហ្នឹងគឺវាចាំនៅកន្លែងទីក្រុងផងវាចិត្តជាផ្សេងវាចិត្តនៅចិត្តសាលារៀនទីពេទ្យចាហើយចិត្តកន្លែងការងារផ្សេងផ្សេងហើយនឹងងាយស្រួលប្រកបមុខរបរផ្សេងផ្សេងនៅបានតែម្ដងអញ្ចឹងហើយជាប្រវត្តិជ្រើសបាក់ជ្រើសនៅជម្រើសការអភិវឌ្ឍនៅនឹងកន្លែងប៉ុន្តែជម្រើសការអភិវឌ្ឍនៅកន្លែងហ្នឹងគឺជាជម្រើសមួយដែលមានគ្រោះថ្នាក់បំផុតសម្រាប់ជាប្រវត្តិពីព្រោះរដ្ឋាភិបាលនៅក្រុមហ៊ុនគេដាក់ជម្រើសនេះគាត់ជាការបោកប្រាស់ទេចាគេគ្រាន់តែចង់បង្ហាញពិភពលោកឲ្យដឹងថាការអភិវឌ្ឍរដ្ឋាភិបាលគេមានជម្រើសត្រង់ទៅឲ្យជាប្រវត្តិលើបើគិតថាសំឡងជាផលិតការតិចយើងអាចដូរយកជាកាក់បានបើល្វែងនៅក្នុងយើងចំណាយ25គីឡូម៉ែត្រក្នុងមួយគ្រួសារហើយបើគិតថាយើងមិនពេញចិត្តផ្ទះបើល្វែងហ្នឹងតែគិតថាឆ្ងាយឬថារចនាសម្ព័ន្ធប្រព័ន្ធនេះហ្នឹងគឺថាយើងអាចជ្រើសរើសការអភិវឌ្ឍនៅកន្លែងដែលចាក់ចេញបានប៉ុន្តែនៅពេលដែលជាប្រវត្តិច្រើនជ្រើសរើសអាចម្រើសទី3ហ្នឹងគឺត្រូវមានការគម្រាមកំហែងចាការគម្រាមកំហែងហ្នឹងគឺមានរូបភាពសាហាវមែនទែនដែលធ្វើឲ្យពិភពលោកចាស្គាល់ប្រទេសកម្ពុជាជាថ្មីម្ដងទៀតជាលើកទី2បន្ទាប់ពីសម័យប៉ុលពតចាគឺការអភិវឌ្ឍដោយខ្លំយកផ្ទះទៅដីជាប្រព័ន្ធតែម្ដងព្រៀបដូចជាចោលដែលស្របច្បាប់ចាចោលខ្លំដែលស្របច្បាប់ដោយគ្មានអ្នកណាកាត់ទោសហើយគេបានគម្រាមកំហែងនោះគឺគេចាក់ដៃគេបានធ្វើជាសកម្មភាពរូបភាពចាក់ដៃចាមិនមែនត្រឹមតែគម្រាមកំហែងតែមាត់ទេរូបភាពបង្ហាញសភើស្បដៃពេញទៅភូមិដើម្បីធ្វើឲ្យយើងភ័យខ្លាចគឺគេបានធ្វើសកម្មភាពគម្រាមចាក់ដៃបាត់ប្រកបដូចជាការបង្ខំសាច់ប៉លិចផ្ទះជាប្រវត្តិនៅគុំមួយចំនួនជាង13គ្រួសារចាប់បីគ្រួសារត្រូវគុំព្រិចជាស្ថាបនាហើយគេចាប់ដើមបង្ខំប៉លិចហ្នឹងគឺគេបង្ខំនៅម៉ោង1ចាពាក់កណ្ដាលពាក់កណ្ដាលរាត្រីពេលយកឲ្យគេបង្ហាញជូនដំណឹងជាមុននេះចាពេលហ្នឹងគឺពួកគាត់កំពុងតែលុបលុបចាគេស្បស្កល់ជាមួយនឹងក្រុមគ្រួសាររបស់គាត់គឺកូនតូចតូចជាច្រើនហើយនៅពេលនោះគឺមានគ្រួសារមួយដែលគាត់បានខ្លួនមួយគេដោយសារតែទឹកនិងខ្សាច់នោះវាឡើងខ្លាំងចាជ្រាបប៉ះម្ដងដល់គាត់អញ្ចឹងទៅគាត់ភ្ញាក់ភ្ញាក់ទៅក៏បានដាក់កូនដាក់ចៅស្រែកតតគ្នាពេញភូមិទៅយកបានតែកូនចៅស្រីទៅវិញចេញទៅតែត្រង់សម្បត្តិសំប្រែនេះគឺខ្ទេចទាំងអស់ព្រឹកឡើងគឺខ្សាច់នោះប្រលិចដល់ដំបងតែម្ដងនេះជាចេតនាមួយគឺចង់សម្លាប់ចាម្ចាស់ផ្ទះម្ចាស់ដីដើម្បីខ្លន់ទៅដីតែម្ដងហើយគេធ្វើរូបភាពមួយនេះដើម្បីគម្រាមតដល់ប្រជាប្រដ្ឋជា4000ជាគ្រួសារទៀតដែលនៅទីទីត្រូវយកការអភិវឌ្ឍនៅកន្លែងហ្នឹងចាអញ្ចឹងវាធ្វើឲ្យប្រជាប្រដ្ឋដែលនៅជាគ្រួសារគ្រួសារទៀតហ្នឹងដែលមិនទាន់បានគេបរិស័ទផ្ទះគាត់ហ្នឹងធ្វើឲ្យគាត់មានការព្រួយបារម្ភព្រួយបារម្ភយ៉ាងខ្លាំងហើយក៏គាត់ព្រមយកនៅសំណងដល់តិចតួចចាទាំងនោះដើម្បីចាក់ចេញពីព្រោះគេក៏បានប្រាប់ដែរថាបើសិនជាមិនយកទេគេនឹងគោកសាច់ផលិតឬក៏គេគិតតែយ៉ាងចោលសំណង100លេខខ្វាយក៏បានដែរអញ្ចឹងធ្វើឲ្យគាត់មានការបាក់ស្លុតហើយនិយាយថាជាការគាត់អាចបាក់ស្មាតពីចំណុចពតពតនេះមកខ្លះផងចាអញ្ចឹងទៅគាត់បាក់ស្លុតគាត់ខ្លាចគាត់ភ័យខ្លាំងគាត់ក៏យកទាំងទឹកភ្នែកចាបង្ខំចិត្តយកសំណងដែលទីទុះនេះទាំងទឹកភ្នែកទាំងជីចាប់ទៅទីបំផុតនិយាយថាផ្ទះមកល្វែងគិតថាសំរុំដែរមកគ្រួសារចំណាយតែ25គីឡូម៉ែត្របើប្រៀបធៀបនៅប្រទេសគេឬប្រទេសអាមេរិកជាដើមវាមិនឆ្ងាយពីទីក្រុងហ្នឹងប៉ុន្តែសម្រាប់ប្រទេសកម្ពុជាគឺខុសគ្នាឆ្ងាយទី1ថ្លៃសហួយកូនទៅរៀននិងឪពុកម្ដាយដែលមកធ្វើការរស់ទី
ពួកខែខែការងាររត់គឺបានតិចតួចអញ្ចឹងបើយើងបើចំណាយលុយនឹងទៅចាក់ស្វាងដើម្បីជិះមកធ្វើការចំណាយវាបានជាមួយម៉ែបងមកធ្វើការនោះគឺគាត់ត្រូវកាត់ខោយ៉ាងប្រកាយមកគាត់ទៅជាប់ពីចឹងព្រោះសារគាត់តែគ្រប់គ្រងវាកាន់តែបន្ថែមបន្ទុកបន្ថែមទៀតហើយកូនគាត់រៀនគាត់ត្រូវតែប្រាកដដែរខ្លាចមួយជាដើមអញ្ចឹងមានអ្នកខ្លះគាត់កូនគាត់ក៏ត្រូវជប់រៀនហើយវាត្រូវខកការងារធ្វើប្រពន្ធក៏អង្គរបងហើយផ្ទះហ្នឹងដល់ពេលទៅដល់ឃើញចឹងទៅមានអ្នកខ្លះគាត់សម្រាប់ចិត្តដូរមកយកលុយវិញមានដែរមកយកលុយ 8,500 ដុល្លារវិញដោយសារអីព្រោះផ្ទះហ្នឹងសំណង់អត់ដឹងងន់អត់មានលក្ខណៈរចនាសម្ព័ន្ធនេះទេផងអត់មានសាលារៀនអត់មានទីពេទ្យអត់មានទីសាចាគឺវាលឹងតែម្ដងហើយសំណង់ប្រាច់ចាប្រាច់លក្ខណៈរត់ចូលនៅខៃផាត់ដល់នោះស្កប់តែម្ដងហើយពេលភ្លៀងមកគឺត្រូវជាតិធ្លាក់ចាទឹកភ្លៀងមកគឺលិចលិចអស់អញ្ចឹងតើយើងមានប្រាក់សម្រាប់ជួសជុលបន្ថែមទៀតតែសម្រាប់ពួកគាត់គាត់មានទេពួកបាក់ផ្ទះគឺបាក់ផ្ទះហ្នឹងចាអញ្ចឹងគាត់ត្រូវយកខ្លងផ្ទះហ្នឹងទៅប្រចាំយកទៅជួសជុលផ្ទះហ្នឹងចាជួសជុលទៅត្រូវចងការរាគាអញ្ចឹងគឺគាត់អ្នកខ្លះគាត់ត្រូវអស់ផ្ទះក៏មានដែរព្រោះអត់មានលុយបង់អីគេត្រូវអស់ផ្ទះហ្នឹងទៀតហើយគ្រួសារពីច្រើនទៀតគឺគាត់សុខចិត្តយកសំណងចាំបង្ខំចិត្តនឹងហើយសំណងវិធានការអ្នកខ្លះអត់បានគ្រប់ចំនួនហ្នឹងឯងចាមុនតែគេឲ្យសំណងមកយើងហ្នឹងគេឲ្យយើងបន្តិចចោលសិនចាបន្តិចចាក់ចោលអស់ចោលអស់ហើយយើងទៅចូលយកលុយនៅក្រុមហ៊ុនគេគេរត់លេសនេះលេសនោះថាគេខ្វះឯកសារគ្រប់គ្រាន់នេះចឹងគ្រប់សពបែបចឹងទៅមានគ្រួសារខ្លះបានដល់12ដុល្លារប្រាក់កាក់ជំនាញហ្នឹងចាមកគ្រួសារចាហើយគ្រួសារខ្លះហ្នឹងបាន1000 2000 3000 4000គ្រួសារណាសំណាងជាងគេទៅបានគ្រប់ចំនួនចឹងទៅហើយគ្រួសារដែលគាត់បាន12ដុល្លារប្រាក់កាក់ហ្នឹងដល់ពេលនេះគាត់តក់ស្លុកមែនតើហើយគាត់បានលើកជង្គង់ពីអ្នកប្តីប្រពន្ធឲ្យកូនប្រុសពីតូចទៅសុំសុំអង្គសុំយក500ដុល្លារគាត់អស់ចិត្តណាស់ប៉ុន្តែពេលគេដល់យីព្រោះគេថាប្រំគិតទៅបានលុយខ្មែរ12ដុល្លារប្រាក់កាក់គេថានេះគឺជាមនោសញ្ចេតនាដ៏ល្អរបស់អាជ្ញាធររបស់ក្រុមហ៊ុនដែលគេឲ្យហ្នឹងចាអញ្ចឹងវាធ្វើឲ្យជាការអភិវឌ្ឍហ្នឹងអត់មានការរីកចម្រើនដោយការអភិវឌ្ឍនៅប្រទេសផ្សេងៗលើពិភពលោកចាតែការអភិវឌ្ឍគេលើស្នាមនយោបាយរបស់ជាតិរដ្ឋឯងការអភិវឌ្ឍប្រទេសកម្ពុជាគឺលើកំណត់ទឹកភ្នែកនៃការជិះចាក់របស់ជាតិរដ្ឋអត់ឮតែសូរពីអភិវឌ្ឍកន្លែងណាគឺជាតិរដ្ឋភ័យខ្លាចនៅកន្លែងហ្នឹងគឺដឹងតែអស់ផ្ទះអស់ដីត្រូវគេវាយមកចាក់របស់ចានេះគឺការអភិវឌ្ឍរដ្ឋាភិបាលហើយខ្ញុំនិយាយគ្រួសារនឹងទៀតនៅពេលហ្នឹងគឺគាត់ពេលដែលគាត់ខ្ញុំយូរលើកទីហោះគូសាគាត់ទាំងអស់ទៅពេលដែលគាត់បានតថាការ50,000លុយខ្មែរនោះគឺគាត់មានកងប្រចាំមួយគាត់បានរៀបចាយជាមួយប្រពន្ធគាត់និងកូន2នាក់ដេកតាមសម្រាប់ផ្ទះគេចឹងទៅហើយក៏នឹងពួកខ្ញុំអត់តន់នឹងគាត់ឬគាត់ច្បាស់ព្រោះយើងអ្នកនៅទីក្រុងពេលខ្លះទៅធ្វើការរៀងខ្លួនចឹងអត់សូវស្គាល់គ្នាដែរដល់មានបញ្ហាចឹងតែពួកខ្ញុំស្គាល់គ្នាចាដល់ពេលដឹងពីរឿងជីចាក់របស់គាត់ពួកខ្ញុំក៏បានប្រមូលគ្នារៃគេជាថាភិការដល់បីទៅសាងសង់លើដីផ្ទះគាត់តែគេរូបចោលហើយចាដែលគាត់រូបហើយទៅយកលុយគេបោកគាត់ឲ្យតាមលុយខ្មែរនោះពីមុនគាត់ព្យាយាមទៅធ្វើលើផ្ទះគាត់មិនដែរគាត់យកតង់គេចាក់ចាស់មួយគាត់ច្របកេះគេចាក់ចាស់ដើម្បីប្រក់ធ្វើម្ដងជាមួយកូនមួយប្រពន្ធចឹងតែគេចាក់គាត់ទៅឃុំខ្លួនរហូតចាហើយដំណឹងនោះពួកខ្ញុំអត់បានដឹងទេចាក់ក្នុងក្នុងតែពួកខ្ញុំដឹងចឹងទៅក៏ពួកខ្ញុំរៃលុយគ្នាបានធ្វើផ្ទះឲ្យគាត់លើដីចាស់ហ្នឹងធ្វើឲ្យជាស្នាពរប្រុសប្រុសជាអ្នកសាងសង់ស្រីស្រីជាអ្នកធ្វើតាមការពីចាគាត់ដាក់ធ្វើហើយគេដាក់កម្លាំងមករាប់រយអ្នកគេមានស្អែកតែកោះមានតថៃមានអាណាមានអញួយគេត្រៀមមកកោះទៀតតែពួកខ្ញុំស្រីស្រីស្ម័គ្រចិត្តថា
បើសិនជាឲ្យគាត់មកចេះបានប្រាប់តែពួកខ្ញុំស្លាប់សិនអញ្ចឹងពួកខ្ញុំនិយាយជាមួយសមាជិកអស់មួយប៉ូលីសទាំងអស់ហ្នឹងថាបើសិនជារូបត្រូវសម្រាប់ពួកខ្ញុំចោលនឹងអ្នកឯងរំចាប់បើមិនអញ្ចឹងរត់បានទេព្រោះពួកខ្ញុំអាចអត់ហើយឈមមើលគឺជាបទប្បញ្ញត្តិថ្នាក់នោះបានចាហើយពេលនោះក៏គេបានចោលចាស្អែកឡើយគេក៏សុំចោលចាជាមួយនឹងម្ចាស់ផ្ទះគាត់ពីអ្នកដីគាត់ហ្នឹងគេឲ្យ8000ដុល្លារ500 8000 500ដុល្លារវិញចាហើយពេលនោះគាត់អមែនតែនគាត់បំភើបមែនតែនគាត់គិតថាជីវិតគាត់វាស្លាប់ហើយរួមឡើងវិញអញ្ចឹងចាអរអនិច្ចកាពិតនៅបាត់ទៅតក់គឺវាមានភាពអច្ចតិធម៌ច្រើនមែនតែនហើយអ្នកខ្លះនៅកូនសាច់ចលិចនោះលុយតាមរៀលលុយខ្មែរក៏បានផងចាផ្ទះជាណាខ្លះផ្ទះវិឡាដល់ពីជាន់មានតាម100លុយខ្មែរក៏មានដែរដល់សប្តាហ៍ថ្ងៃនេះលោកដល់ពេលនេះពួកខ្ញុំអ្នកដែលនៅតស៊ូទៅប្រុងចាក់ចេញនោះសល់តែ700គ្រួសារចាប្រហែលជាជា700គ្រួសារដែលនៅក្រាញ់រៀលចាដូរស្លាប់នោះដើម្បីទៀមទីកាអវត្តនៅកន្លែងហ្នឹងព្រោះពួកខ្ញុំអាចបានប្រឆាំងនឹងកាអវត្តរដ្ឋាភិបាលនេះព្រោះជំរឿនបាក់អ្នកដាក់ឲ្យចាតែពួកខ្ញុំត្រូវការចិត្តធម៌តែរដ្ឋាភិបាលគេព្យាយាមមិនចង់ឲ្យពួកខ្ញុំនៅសុខអីដែរមួយគ្រួសារនៅតំបន់ហ្នឹងគេព្យាយាមឲ្យពួកខ្ញុំចេញទៅអស់បន្ទាប់ពី700គ្រួសារជាងពួកខ្ញុំមកព្រមចេញគេបានចេញសារល្បាតមួយទៀតចាហើយយើងរើអវត្តនេះរយៈពេលមួយសប្តាហ៍រយៈពេលមួយសប្តាហ៍ហ្នឹងបើមិនចេញគេកំតិចដល់តិចហ្មងប៉ុន្តែពួកខ្ញុំនៅតែអត់ចេញទៀតហើយពួកខ្ញុំបានប្រជុំគ្នាឯកភាពគ្នាថាពួកខ្ញុំមិនធ្វើរឿងហ្នឹងតាមចិត្តថាដូរបាត់ជីវិតធ្វើឲ្យបាត់ទុកចេញចាហើយពួកខ្ញុំបានគិតថាយើងនឹងលះបង់ជីវិតគំថាឲ្យគេចាប់ប្រភពគំថាឲ្យគេវាយពួកខ្ញុំយ៉ាងណាក៏ដោយពីយើងត្រៀមនឹងលះបង់ជីវិតទៅហើយពេលហ្នឹងគឺពួកខ្ញុំចេញទៅគឺពួកខ្ញុំអត់មានការពីខ្លាចទៀតចាពួកខ្ញុំដឹងថាក្នុងខ្លួនពួកខ្ញុំគេចង់បានជីវិតធម៌របស់គាត់ទោះបីកម្លាំងប៉ូលីសចាគេដាក់ប្រងឆក់ប្រភ្លើងខែវាយពួកខ្ញុំបាច់ក្បាលរលូតកូនឆក់ឲ្យសន្លប់វាយបាក់ដៃចាក់ដាក់ពួកជាបន្តបន្តដំណាក់នេះគឺពួកខ្ញុំនៅតែតស៊ូដូចជាគ្រឿងរលឹងចឹងចាចាក់ដាក់ពួកចេញមកវិញតបាទៀតវាយបាយបាលវាយរង្គោព្យាបាលជាតបាទៀតចាធ្វើរហូតចាហើយពួកខ្ញុំចង់ឲ្យសហគមន៍ជាសេដ្ឋកិច្ចដែលក៏អង្គរពួកខ្ញុំគឺធ្វើសកម្មភាពចិត្តពីគ្នាចាហើយពេលខ្លះស្ថាប័នអីបងស្ត្រីចេញច្រើនទៅកកអត់មានឃើញបរិបពីព្រោះនៅក្នុងប្រទេសកម្ពុជាយើងមានបកសោតជាក់ស្ដែងសុខាភិបាលផ្នែកនេះគឺបើសិនជាបរិបចេញអត់បានចឹងហ្មងចាមិនធំតែចាក់ដាក់គុកវាយបាយបាលវាយបាក់ដៃនេះគឺស្ថិតជាសម្រាប់ចោលចាអាចសម្រាប់ចោលហើយមានផលប៉ះពាល់ច្រើនដល់ពួកខ្ញុំពួកខ្ញុំនៅតំបន់កកនេះភាគច្រើនស្ត្រីគឺជាស្ត្រីមេផ្ទះបរិបគឺជាមេគ្រួសារអញ្ចឹងគាត់ជាអ្នករកប្រាក់ចំណូលចាគាត់ជាអ្នករកប្រាក់ចំណូលដើម្បីចិញ្ចឹមគ្រួសារហើយពេលណាដែលគាត់ចំណាយពេលទៅចិញ្ចឹមតោះមកគឺគាត់នឹងបាត់បង់ប្រាក់ចំណូលរបស់គាត់ដើម្បីជួយគ្រួសារអានេះជាការប្រឈមមួយរបស់ពួកខ្ញុំមួយទៀតគឺគាត់នឹងប្រឈមគ្រោះថ្នាក់ធ្ងន់ហិង្សាក៏ធ្ងន់ហើយអាចនឹងបាត់បង់ជីវិតចប់គុកក៏ច្រើនឆ្នាំហើយក៏ច្រើនអ្នកដែរដើម្បីពួកខ្ញុំប្រូយុទ្ធសាស្ត្រជាស្ត្រីវិញចាស្ត្រីបង្ខំពួកលោកថាជាអត់មានប្រព័ន្ធគ្រួសារអ្វីដែលពួកខ្ញុំចង់បានគឺចិត្តធម៌តែប៉ុណ្្នឹងឯងចាហើយខ្ញុំគិតថានៅលើពិភពលោកខ្ញុំគិតច្បាស់ថាបើគ្មានស្ត្រីចូលរួមក្នុងសង្គមទេមិនអាចមានការអភិវឌ្ឍទៅដល់បាននេះអញ្ចឹងស្ត្រីផ្នែកពេលនេះគឺមានការផុសផុលច្រើនក្នុងការចូលរួមក្នុងសង្គមការទាមទារសិទ្ធិរៀនជីវិតសិទ្ធិរស់នៅគ្រប់សកលយ៉ាងចាហើយខ្ញុំគិតថាទោះបីជាពួកខ្ញុំមានផលអវិជ្ជមានជាច្រើនដែលមានការជិះកាត់ទៅទីប្រផុតដំណាក់អីក៏ពួកខ្ញុំទទួលបាននៅផលវិជ្ជមានច្រើនផងដែរចាតាមរយៈការតស៊ូរបស់ពួកខ្ញុំ
ចាគឺហោអបិនេះជំនួសបកលឲ្យជាគ្រួសារពួកខ្ញុំហ្នឹងគឺទទួលបានផលកម្មសិទ្ធិចំនួន656គ្រួសារចាក់ស្ដាយគឺដូចលោកជ័យម៉ាមីទៅតែបានទទួលផលកម្មសិទ្ធិថ្មីថ្មីហ្នឹងឯងចាផែជាមួយខែនេះឯងតែគាត់ខំប្រឹងតស៊ូផែជា8ឆ្នាំទៀតហើយគេវាយបាច់ក្បាល2ដងគេឆក់ឲ្យសន្លប់ឆក់ឲ្យដាក់ឆក់មិនស្ពឹកជើងក៏ដើររូបពីថ្ងៃទៀតទៅចាក់ដាក់គុក2ដងគេទៅឃុំខ្លួនយកញាប់ឲ្យទៅប៉ុន្តែទោះជាណាការតស៊ូវាក៏សល់ជាងយើងបន្តស៊ូចាអញ្ចឹងពួកខ្ញុំនៅសល់តែ40គ្រួសារទៀតទេហើយអ្វីដែលពួកខ្ញុំធ្វើការបន្តការតវ៉ានេះគឺគោលបំណងវាពីរចំណុចសំខាន់ៗដែលនឹងចាប់ចំនួនរបស់ទីកកទី1ដែលផ្ដល់ផ្លកម្មសិទ្ធិ2គ្រួសារ40គ្រួសារសម្រាប់អ្នកភូមិកកខ្ញុំទី2គឺត្រូវតែមានការបោះព្រំដី12ហិកតា44សម្រាប់សហគមន៍កកខ្ញុំចាមុននឹងពួកខ្ញុំទទួលបានផ្លកម្មសិទ្ធិ656គ្រួសារនេះគឺនៅក្នុងឆ្នាំ2016រដ្ឋាភិបាលបានកាត់12ហិកតា44សម្រាប់ពួកខ្ញុំធ្វើការអភិវឌ្ឍន៍កន្លែងបន្ទាប់ពីសកម្មភាពពួកខ្ញុំតបបានឆ្នាំជាពិសេសបន្ទាប់ពីទលាការពិភពលោកបានប្រកាសបង្កប់អត្រាបញ្ចេញជំនួយនានាទៅដល់រដ្ឋាភិបាលបើសិនជាការអសេរជំនះបង្កប់ចា៎ហើយមុននឹងទលាការពិភពលោកគេប្រកាសបែបនេះគឺដោយសារតែពួកខ្ញុំទាំងអស់គ្នាបានស្ដឹងទៅដល់ទលាការនៅខាងតោនីសីទលាការពិភពលោកនៅតោនីសីហើយគាត់ទទួលខុសត្រូវលើអាយុជីវិតនិងសិទ្ធិរៀនមានភាពខ្លាំងរបស់ពួកខ្ញុំហើយបានស្គាល់ដោយសារតែគំរូរបស់ទលាការពិភពលោកដែលចង់ការផ្សព្វផ្សាយវត្តកម្មសាមនិងពួកខ្ញុំជាអ្នកគ្រប់គ្រងចា៎ហើយទន្ទឹមនឹងនោះដែរការតស៊ូរបស់ពួកខ្ញុំមិនបានធ្វើតែឯងទេកន្លងមកពួកខ្ញុំផ្នែកឆ្នាំ2018ដល់ឆ្នាំ2012ពួកខ្ញុំនៅតែឯងតាមគាត់ស្គាល់តែឯងប៉ុន្តែចាប់ពីឆ្នាំ2012រហូតដល់ពេលនេះពួកខ្ញុំមានធ្វើការចង់ក្រោយគ្នាជាច្រើនសហគមន៍ចា៎ដើម្បីជួយគ្នាជាកម្លាំងក្នុងការទាមទារយុត្តិធម៌ក្នុងការទាមទារដំណោះស្រាយនៅកន្លែងទូទាំងប្រទេសកម្ពុជាដែលប្រឈមនឹងការបរិភោគដោយអយុត្តិធម៌របស់ពួកខ្ញុំឡើយចា៎ដូចជាធ្វើការតាមក្រុមនៅបរិយាណាថ្មកូនបាត់ឈូចា៎សហគមន៍សហគមន៍ទឹកជ័យហើយនិងសហគមន៍តាមខេត្តខេត្តជាច្រើនទៀតតែកំពុងតែធ្វើការសហការគ្នាហើយកំពុងឲ្យមានចលនារបស់ស្ត្រីកាត់ឡាក់ច្រើនដើម្បីការពារសិទ្ធិរបស់ពលរដ្ឋគៀមជាលទ្ធផលសំឡងដល់សំរងពីរដ្ឋាភិបាលនៅពេលដែលមានការអភិវឌ្ឍចា៎អញ្ចឹងទោះបីជាបន្តខ្ញុំចាប់ឬក៏តក់ជាមួយបើសិនជាពួកខ្ញុំបានដំណោះស្រាយពួកខ្ញុំនឹងចាប់ការពារនៅក្រុមបន្តប៉ុន្តែពួកខ្ញុំនៅតែចូលរួមជាមួយនឹងសហគមន៍ផ្សេងៗដែលកំពុងរងគ្រោះមិនទាន់បានដំណោះស្រាយហើយទន្ទឹមនឹងនោះដែរបើពួកខ្ញុំមានសកម្មភាពជាច្រើនដែលស្ម័គ្រចិត្តចូលរួមជាមួយនឹងភាពអតិថិធម៌នៅក្នុងរឿងសង្គមមិនថាតែសម្រាប់តថាគុំដីទីរងនោះទេសូម្បីតែរឿងថាជីវចាឬមួយក៏រឿងផ្សេងទៀតដែលពាក់ព័ន្ធភាពអតិថិធម៌នោះគឺពួកខ្ញុំតែមានសកម្មភាពដែលមកចូលរួមជាមួយគាត់ព្រោះពួកខ្ញុំបើពីការជិះចាក់នោះច្បាស់បើពីយើងអ្នកជិះចាក់ទៅដល់ចាអញ្ចឹងខ្ញុំមកចង់ឲ្យអ្នកបតីផ្សេងទៀតបាទនៅការជិះចាក់របស់ពួកខ្ញុំនៅក្នុងការប្រមូលនៃការជិះចាក់ពលវិទ្យាធំធេងនៅអាចកបានទេអញ្ចឹងហើយគឺមានតែជួយគ្នាចា៎ហើយរហូតដល់ពេលនេះដោយសារតែសកម្មភាពរបស់សហគមន៍របស់ខ្ញុំជួយដល់សហគមន៍ផ្សេងផ្សេងផងចូលរួមគ្រប់ភាពសកម្មភាពអាយុធរដែលជាប្រកផ្នែកយើងកំពុងជឿផងត្រូវបានរដ្ឋាភិបាលដាក់ឈ្មោះឲ្យថ្មីទៅជាអាជីពពហុវិស័យចា៎បាតកម្មអញ្ចឹងគេថាពួកខ្ញុំអ្នកស្រីឈ្មោះបាតកម្មវិញ
យ៉ាងហើយគេបានសោកស្ដាយបានទូទូអីចឹងទៅគេឲ្យបងប្អូនខ្មែររបស់តាមតាមមើលថាបើសិនជាមិនទីឈ្នួលបកកម្មគេទេមិនក៏រំដងថ្ងៃនោះព្រោះចេតនាគេបានគេហៅថាបាត់សិទ្ធិបាត់ពួកខ្ញុំហើយគេឲ្យពួកខ្ញុំមានពេលវេលាដើម្បីប្រកបរបរស៊ីយើងគេធ្វើឲ្យពួកខ្ញុំឃ្លានចាអញ្ចឹងទៅពួកខ្ញុំលបាច់បាក់គ្នាចែកជើងគ្នាទៅរស់ស៊ីរៀនខ្លួនអត់មានសកម្មភាពតបានប៉ុន្តែពួកខ្ញុំចិត្តជួយចែករំលែកគ្នាទោះបីជាសហគមន៍ខ្ញុំត្រូវបានប្រើធនធានខ្លួនឯងអស់ពីខ្លួនហើយក៏ពួកខ្ញុំនៅតែជាប្រកាសចាថារីករាយគ្នាតាមបទភាពតិចទៀតចាតិចទៀតបានប៉ុណ្ណាគឺធ្វើប៉ុណ្ណឹងមានធ្វើតាមមានអត់ធ្វើតាមអត់ធ្វើម៉េចឲ្យមានសកម្មភាពតបាននៅមានដំណើរគឺនៅតែមានសកម្មភាពនៅតែមានចំណងតស៊ូរបស់ខ្ញុំដែរអញ្ចឹងគឺអរថាវិបាកអាចចាត់ខាងជាពិសេសគឺការចោះចែករំលែកនិងពង្រៀនការចងក្រងឬក៏ការបង្កើតសហគមន៍ផ្សេងៗនៅទាំងក្រុមក៏ដូចជាតាមខេត្តអញ្ចឹងវាធ្វើអរថាវិបាកមិនសមចិត្តចា៎ដែលគេវាយប្រហារចោះប្រកាន់ពួកមនុស្សមិនដល់ថ្នាក់នាយករដ្ឋត្រីក៏គាត់បានចោទថាអ្វីដែលពួកខ្ញុំធ្វើនេះគាត់តែចាប់បានពានរង្វាន់ចាមេតាយូរចឹងទេអញ្ចឹងសុំចាត់យកគុកប្របីទៅពានកាលពីមុនមកពួកខ្ញុំអត់ដែរស្គាល់អីថាពានរង្វាន់អត់ដែរស្គាល់ទេចាអត់ដែរស្គាល់ទាំងអស់សុបិនអ្នកកសែងចាសារព័ត៌មានវិជ្ជាទូរទស្សន៍ហើយនិងអង្គការរបស់ពួកខ្ញុំមិនដែរជួបមិនដែរស្គាល់មិនដែរសុភមិនដែរចឹងណាចាអត់ក៏ដែរសោះតោះតែមានរឿងភាពអតិថិជនហ្នឹងឯងដែលធ្វើរឿងច្រើនដល់ពួកខ្ញុំខ្ល้ายជាអ្នកតស៊ូមួយដែលធ្វើបងប្អូនពូមីងទាំងអស់គ្នាទាំងនៅក្នុងស្រុកនិងក្រៅស្រុកទូទាំងពិភពលោកបានស្គាល់ពួកខ្ញុំចា៎ប៉ុន្តែរដ្ឋាភិបាលគឺស្អប់ណាស់អ្នកណាចេះស្រឡាញ់ចិត្តធម៌ចេះការពារផលប្រយោជន៍ជាតិគឺអ្នកនឹងគឺជាសត្រូវរបស់រដ្ឋាភិបាលអ្វីដែលគេស្វាគមន៍យើងគឺគុកចា៎ត្បងឆក់ហើយនេះហើយជាការស្វាគមន៍របស់គាត់ដែលឲ្យតម្លៃពួកខ្ញុំគឺត្រឹមប៉ុណ្្នឹងហើយចាំបាយរំលឹកកូននេះទៅបាយខាងចឹងដែរអញ្ចឹងវាធ្វើឲ្យពួកខ្ញុំដែលរស់នៅក្នុងសង្គមមួយពោពេញឲ្យភាពខ្មៅងងឹតពីពួកខ្ញុំមិនដឹងថាពេលណារៀបពលឿនប៉ុន្តែទោះយ៉ាងណាក៏នៅតែខំសិលេសវារកកោតការទៅឃើញចាហើយខ្ញុំក៏អរគុណនៅពេលដែលពួកខ្ញុំមានឱកាសមកដល់ស្រុកអាមេរិកចិត្ត5ដងហើយតែខ្ញុំបានទៅប្រទេសបារាំងនៅប្រទេសស៊ីសៀមទៀតនៅពេលដែលខ្ញុំជួបបងប្អូនខ្មែរទាំងអស់ដូចជាលោកពូលោកអ៊ីនជាតាមតែលើកទឹកចិត្តនិងគាំទ្រនេះគឺជាកម្លាំងចិត្តមួយដ៏ធំចាសម្រាប់ពួកខ្ញុំដែលធ្វើឲ្យពួកខ្ញុំមានទឹកចិត្តតស៊ូបន្តទៅទៀតទោះបីជួយតិចតួចឬក៏ជាសំណាងចិត្តក្តីក៏ពួកខ្ញុំមានកិត្តិយសចាសប្បាយចិត្តហើយនឹងត្រេកអរបានន័យថាពួកខ្ញុំមិនមែនតែម្នាក់ឯងមិនមែនរលោចចាពួកខ្ញុំមានអ្នកទាំងអស់គ្នានៅក្នុងទីកន្លែងហើយក្នុងដែរមិនមែនថាសហគមន៍មកកក់ទេដែលរងទុកខ្លោចផ្សារគឺថាមានសហគមន៍ជាច្រើនទៀតដូចជាសហគមន៍រៃកាសហគមន៍លោកពីងហើយសហគមន៍ច្រើនដែលគាត់កំពុងវេទនាចា៎គឺថារូបវិបាកជាស្លាប់ទៅទៀតប៉ុន្តែយើងមិនអាចសម្រាប់ខ្លួនឯងចោលបានយើងសុខចិត្តស្លាប់ឲ្យគេជាអ្នកសម្រាប់យើងដោយសារការតស៊ូទាមទារសិទ្ធិភាពវិញចា៎ហើយខ្ញុំលើកនេះហោះមួយថាបញ្ហាការប្រវត្តិនោះមិនមែនប៉ះពាល់ណាអារម្មណ៍ផ្លូវចិត្តរបស់ស្ត្រីមនុស្សធំជាពួកគេជាម្ដាយនេះគឺវាប៉ះពាល់ដល់អារម្មណ៍ផ្លូវចិត្តរបស់ពួកម៉ាំទៀតចាក់ស្ដាយនៅពេលដែលកុមារត្រូវការសិក្សាត្រូវការអារម្មណ៍ល្អបែរជាគ្មានប៉ះពាល់អារម្មណ៍ធំធ្ងន់ការបាក់ទឹកចិត្តនៅពេលដែលទៅរៀនអត់ចង់ទៅរៀន
ខ្លាចគេមកយកផ្ទះអស់ខ្លាចគេបងសាច់ចំណេញខ្លាចបន្តិចផ្ទះខ្លាចគេចាប់ហើយដាក់គុកខ្លាចគេសម្លាប់ពុកតែនេះវាខ្លាចដល់ពេលគ្នាតែរៀនហើយគ្នាត្រឡប់មកវិញផ្ទះរៀបដល់ដីម្ដាយត្រូវគេវាយឪពុកត្រូវគេចាប់គ្នាមកដល់មានតែធ្វើស្លុកតែតក់ស្លុកស្លាច់ជុំតែរកផ្ទះមកឲ្យខ្មែងហើយបកាយទៅដំណោបាក់បាយទៅទៅប្រមូលយកសភើរៀនយកសម្លៀកបំពាក់តែអបាយគាត់អាចមកយកបានពីបានត្រឹមតែប៉ុណ្្នឹងគាត់ទៅអស់ដែរអត់នេះចាលីវាវាជាផលប៉ះពាល់មួយធ្ងន់ណាស់ដល់ថាវាបានតែកំពុងធ្វើជាការបំលែងសនុកនៅក្នុងរបបសិទ្ធិកម្មាធ្វើឲ្យទំពាំងស្នប់រស័យនៅក្នុងប្រទេសកម្ពុជាហ្នឹងมันមានការរីកលូតលាស់បានល្អចាហើយជាផ្សេងទៅពេលដែលយុវជនថ្មីថ្មីនេះគាត់មានទឹកចិត្តស្នេហាជាតិស្រឡាញ់ធម្មជាតិការពារធម្មជាតិបែរជាបាត់ទៅចូលគុកតែលោកជួយនិយាយថាដឹកចំណងគេមិនអាចឲ្យជួយរបស់បានឡងដល់ជួយនឹងមានជួយរបស់បានឡងទៅតែទឹកចោលចាអញ្ចឹងជាក់ស្ដែងអំឡុងពេលថ្មីថ្មីនេះគឺថា22អ្នកដែលត្រូវចប់ក្នុងពន្ធនាគារចាគុកនៅសខាយបច្ចុប្បន្ននេះគឺគុកដាក់សម្រាប់តែក្រុមរបស់ខ្ញុំអ្នកដែលស្នាហាជាតិអ្នកដែលចំណាយយុទ្ធភពអ្នកដែលចេះការពារសិទ្ធិមនុស្សអ្នកដែលចេះជួយគ្នាទៅវិញទៅមកគឺគុកគឺចាំទទួលតែម្ដងចាចាប់22អ្នកឯងមានទាំងប្រសងប្រសងកម្ពុជាក្រុង2អង្គចាហើយនឹងមានយុវជន3អ្នកនិងខាងគណៈបកបន្តមកគឺសរុបមកខាងគណៈបកគុណជាតិរបស់តំណាងរាជនិងសកម្មជនរបស់គាត់តែកំពុងរស់នៅក្នុងពន្ធនាគារហើយអារម្មណ៍នៃការរស់នៅក្នុងពន្ធនាគារនឹងគឺវាមានការជិះចាប់ដល់ពេលដែលយើងអត់មានទូកំហុសមិនដែលធ្វើអីខុសបរិសុទ្ធហើយយើងជាអ្នករងគ្រោះយើងជាអ្នកសារផងតែយើងទៅរស់នៅក្នុងគុកហើយអ្នកដែលបព្រឹកបកអំពើខុសច្បាប់បព្រឹកអំពើពុករលួយប្លន់ផ្ទះប្លន់ដីជាប្រវត្តិយកស្រែយកដីជាប្រវត្តិអស់គឺអ្នកនឹងអត់មានចប់គុកនេះគេកាន់តែមានការរីកចម្រើនសេដ្ឋកិច្ចគ្រួសារគេកាន់តែដើរជឿនលឿនចា៎គេរួមទៅលើកំណត់ទឹកភ្នែករបស់ជាប្រវត្តិយ៉ាងសបាយរីករាយហើយអ្នកដែលត្រូវយកគុកក្នុងមួយថ្ងៃនៅក្នុងពន្ធនាគារមានអារម្មណ៍ថាស្មើនឹងមួយឆ្នាំនៅខាងក្រៅចា៎ប៉ុន្តែហេតុអីក៏ពួកខ្ញុំផ្លោកទៅគុកម្ដងម្ដងទៀតនៅតែតមកពួកខ្ញុំអត់មានចម្រិតទេហើយសួរថាខ្លាចអត់គ្មាននរណាមួយកើតមកអត់មានការភ័យខ្លាចក្នុងខ្លួននេះតែតែមានប៉ុន្តែវាអត់មានចម្រិតចាយើងយកការភ័យខ្លាចបាត់បង់ផ្ទះបាត់បង់បីបាត់បង់ប្រភពគ្រួសារគ្រួសារធំជាអ្វីដែលគេចាប់ជាគុកធំជាអ្វីដែលយើងបាត់បង់ជីវិតចឹងហើយបានពួកខ្ញុំបន្តការសោសុខទៀតចាហើយនៅក្នុងពន្ធនាគារនោះគឺគេចាក់សោរ5ជាន់ចា៎ត្រង់យើងមកចេញចាក់ភាសាសោរ5ជាន់ចង់ទី1ទី2ទី3ទី4ទី5ហើយក្នុងមួយថ្ងៃគេឲ្យពួកខ្ញុំចេញបាន2ដងពេលព្រឹកមក8ដល់មក10ចេញមកខាងក្រៅដើម្បីសូកសល់អាកាសពេលល្ងាចគឺមក2ពេលថ្ងៃមក2ដល់មក4ល្ងាចចា៎ហើយពួកខ្ញុំដែលចូលទៅហ្នឹងគ្នាថា10នាក់11នាក់អញ្ចឹងគឺគេបំបាយក្រុមហើយចា៎គេបំបាយដាក់ក្នុងបន្ទប់មួយចឹងគេចូលទៅជាមួយអ្នកតោះផ្សេងៗ2អ្នក3អ្នក4អ្នកហើយឲ្យយើងរួមនៅជាមួយអ្នកតោះគ្រប់ប្រភេទអ្នកតោះសម្លាប់មនុស្សចាចោលប្លន់ជក់គ្រឿងញៀនចាជួយដោស្រីនិយាយរួមនៅគ្រប់ប្រភេទចាតែគេយកដាក់ទៅក្នុងហ្នឹងគេយកពួកខ្ញុំទៅចូលក្នុងជាមួយហើយពួកខ្ញុំគេនៅក្បែរប្រគំគេចេញចូលបន្ទប់មួយចឹងមានតតឹងប្រហែលជា4ម៉ែត្រប្រហែលប្រហែលជា16ម៉ែត្រឬ18ចឹងបន្ទប់ខ្លះគេដាក់ចិត្ត200នាក់ចាថាជីប៉ុនពួកជាងនោះចិត្ត200នាក់តែគេទៅដាក់អញ្ចឹងគឺពួកខ្ញុំត្រូវរួមនៅជាគ្នាហើយប្រឈមនឹងការ
ឆ្លងជំងឺផ្សេងៗទៀតបន្ទុកទឹកមានតែមួយឯងបើចង់មុខទឹកអីហើយចាប់ដើមមួយតាំងម៉ោង2រសៀលអញ្ចឹងរហូតដល់ម៉ោង1យប់ទៅបងមុខហើយហ្នឹងចាហើយក៏ក្រិចក្នុងនោះក្រិចមែនតែគេចង់មកបាក់ស្មារតីពួកខ្ញុំចាហើយមហោបារាគឺមិនអាចចាំការទេព្រោះគេធ្វើអត់ស្អាតអត់ដំណាក់ម៉ៃមានសក់មានដង្កូវមានអីចឹងទៅចាហើយមកគេគឺត្រាយត្រាយទៅចឹងទៅមួយក៏ដូរអីពីទួចឹងទៅដែលយើងប្រហែលញ៉ាំអីអត់មានតែគេហៅថាសុខភាពអរកម្លាំងមកទៅត្រួតត្រងរាងកាយចាវាមិនមិនថាអត់មានសុខភាពអរអត់មានកម្លាំងត្រួតត្រងរាងកាយវាទៅជាញ៉ាំទៅវាអាចជាបកជំងឺផ្សេងផ្សេងមកឲ្យយើងវិញទៀតអញ្ចឹងសម្រាប់អ្នកតូនណាដែលគាត់អត់តែគាត់អត់មានលទ្ធភាពគាត់មានគ្រួសារមកមើលគ្រួសារក្រីក្រគាត់ជិះមិនផុតគាត់ត្រូវតែញ៉ាំតែសម្រាប់ពួកខ្ញុំពួកខ្ញុំមានអ្នកគុំចាអ្នកសាក់គុំនានាតែយើងធ្វើការជួយគ្នាប្រឡងបានគឺគាត់ចេះជួយចិត្តលែងគាត់ទិញបន្លែទិញសាច់ពួកខ្ញុំយកមកពួកខ្ញុំធ្វើក្នុងមនុស្សខ្លួនឯងចាអញ្ចឹងពួកខ្ញុំញ៉ាំក្នុងមនុស្សខ្លួនឯងហើយដល់ពេលដែលយើងឈឺគឺគេអត់មានថ្នាំសម្រាប់ឲ្យយើងតែអ្នកអត់មានលុយទេអញ្ចឹងអ្នកអត់មានលុយឈឺចុកពោះកបាណាស្នាមអីថៃលំណយណាចាអឺតប៉ែកស្នាមហ្នឹងជាប្រកាសស្នាមហ្នឹងក្លែកឈាមស្នាមហ្នឹងរបីស្នាមហ្នឹងថាស្អីក៏មិនណាមករកមុខមករកមុខថាត្រឡប់បែកចំពោះមកខ្សោយស្នាមហ្នឹងណាចាអញ្ចឹងគឺវេទនាមែនតើអ្នកខ្លះគឺឆ្លាក់ដូចក្នុងពុទ្ធនិកាចាហូរឈាមពួកអីក៏មានលទ្ធភាពគឺហូរឈាមតទៅស្លាប់ចាហើយដល់ពេលពួកខ្ញុំចូលទៅដល់ក្នុងនោះគឺពួកខ្ញុំតាពីគ្នាមែនតើពួកខ្ញុំចេះជួយគ្នាគឺពួកខ្ញុំមានតែត្រឹមជា10នាក់មិនមានច្រើនដូចខាងក្រោយក៏ដោយប៉ុន្តែពួកខ្ញុំមិនអោយដំណាក់ប៉ះពាល់គ្នាពីបានបើសិនជាគេចង់គៀបពួកខ្ញុំតែម្នាក់គឺពួកខ្ញុំនឹងស្រោបបាយគ្នាជួយគ្នាគ្រប់គ្នាទាំងអស់ប៉ុន្តែហឹងសាគឺពួកខ្ញុំអត់ធ្វើច្បាស់ថាតែតវ៉ាដោយសន្តិវិធីប្រើសម្ដីយកសម្ដីធ្វើជាអាវុធចាសម្ដីដើម្បីគៀបគ្នាវិធធម៌ហើយដល់ពេលហ្នឹងមិនចឹងតែពួកខ្ញុំការពារពួកខ្ញុំនៅក្នុងនោះបានជាផលវិការប្រើហឹងសាពីខ្មាំងគុកព្រះមកកែធ្វើបាក់ពីសម្បត្តិមានគឺពួកខ្ញុំបានជួយទៅដល់អ្នកទុកសេសេជាតិនៅលើក្នុងពុទ្ធវិជានឹងពេលខ្លះអ្នកខ្លះថាទៅជួយនេះអ្នកទុកអស់មិនពួកធ្វើខុសច្បាប់ទៅពេលខ្លះខ្ញុំគិតថាវាមកពីការប្រព្រឹត្តខ្លួនឯងដែលធ្វើឲ្យវាពួកគាត់ខ្លាចជាបែបនេះផងចាវាពួកសំហើយអ្នកខ្លះទៀតគឺគាត់អត់បានថាគាត់មានទុកកំហុសអីចាក់គាត់យកដាក់ពុកខ្លះទៅជិះចាក់ពេកកាត់ទុកនៃ8ឡប់ដាក់ទុកវា25ឆ្នាំអីចឹងទៅចោលកសម្រាប់ខ្លួនអីចឹងទៅក្មេងស្រីស្អាតស្អាតចឹងចាប់ទៅចិត្តព្រោះរាការសុខភាពចឹងវាអត់មានចិត្តភាពអត់មានចិត្តធរអត់មានបើអត់មានលុយគឺគេហៅថាអត់មានធរដូចនៅក្នុងស្ថានគាត់និយាយចឹងចាចឹងវាធ្វើឲ្យមនុស្សអត់អត់កម្លាំងគាត់ច្រើនដោយសារតែគាត់អត់ខ្លាចដល់ឯងផងតែវាចំហផងទៅចុកគាត់ចំណាយពេលរាប់ឆ្នាំនៅក្នុងពន្ធនាគារដោយវេទនានៅការជិះចាក់ហើយពួកខ្ញុំជួយដូចជាអ្នកដែលគាត់អត់មានលទ្ធភាពដើម្បីទិញថ្នាំនៅក្នុងពន្ធនាគារឲ្យពេទ្យពួកគេនឹងទិញឲ្យទេគឺពួកខ្ញុំបានតាក់ទងខាងអង្គការលីកដូចាឲ្យជួយពួកគាត់ហើយពួកខ្ញុំបានជួយឲ្យស្ត្រីម្នាក់គាត់រួចផុតជីវិតនៅពេលគាត់ធ្លាក់ឈាមខ្លាំងហើយមុននឹងមិនគាត់ធ្លាក់ឈាមខ្លាំងនៅស្ត្រីម្នាក់ធ្លាក់ឈាមខ្លាំងមុនគាត់មិនថ្ងៃទៅបានឆ្លាក់តែពួកខ្ញុំអត់ដឹងដោយសារអត់មានបន្ទុកផ្សេងពីពួកខ្ញុំចាអញ្ចឹងដល់ពេលស្អែកដល់ឃើញមានរូបភាពបាក់នេះគឺពួកខ្ញុំបានជួយជួយគាត់ទៅតបខាងដើមដំណងគេយកទៅគាត់ទៅជិះបានជឿទៅមើលជាមួយគាត់ហ្នឹងហើយអ្នកសម្រាប់អ្នកសេសេទៀតឈ្មោះអីសេសេហ្នឹងគឺពួកខ្ញុំតបពេលដូគេតំណងមកខាងគាត់ហើយហៅចេញទៅជួបសុខភាពសំខាន់ឆ្នាំហើយមានអ្នកសេសេទៀតទៅក៏អត់មានដេតវីដោយសារគាត់ក្រផងអ្នកណាត់ទៅកំណត់អីបងប្អូនគាត់ដឹងផង
ពួកខ្ញុំបានជួយតាក់ទងទៅពេទ្យទៅអង្គការចាតអង្គការវីដេអូនោះក៏ជួយផ្ដល់ជាមេធាវីដល់ពួកគាត់ផងដែរចាហើយមានអ្នកទោសក្មេងៗប្រុសៗដែរមិនតន់គ្រប់ប្រយុទ្ធគេហៅថាក្រមប្រយុទ្ធ18អញ្ចឹងត្រូវបានស្មោកពីវាយទៅបាទចាពីវាយទៅបាទអញ្ចឹងទៅពួកខ្ញុំក៏បានជួយដែរពួកពេលនោះពួកខ្ញុំឃើញនៅភ្នែកចាពេលឃើញនៅភ្នែកគឺកាន់ជំនុំវែងវែងពីពួកគេវាយទៅបាទគ្នាវាសត្វភាពទៅពួកខ្ញុំគេថាតបជប់ពួកនោះក៏ទទួលកំហុសហើយហើយច្បាប់របស់ពន្ធនាគារហ្នឹងឃើញញើខ្ញុំឃើញគេកសេនៅចិញ្ចាំងនៅពន្ធនាគារព្រៃសរហ្នឹងដើម្បីឲ្យស្មោកពួកខ្ញុំអនុវត្តតាមគឺឃើញតែមានមេត្រាមួយដែលគេថាអ្នកទោសទាំងអស់នោះធ្វើខុសច្បាប់ពន្ធនាគារត្រូវប្រាហិសាគឺអត់មានចាគឺមានតែចាប់កោសក់មានតែនឹងឲ្យជួបគ្រួសារ2ខែឬ3ខែបានទោសមកប្រាក់ផងនឹងយកទៅឲ្យឬមួយក៏គេឲ្យទៅលើក្នុងបន្ទប់មួយដាច់ចម្លែកតែឯងរយៈពេលប្រហែលខែប្រហែលថ្ងៃអញ្ចឹងទៅហើយមួយទៀតគឺគេមិនធ្វើលិខិតសម្រាប់ទោសហើយហើយដល់ពេលដែលឃើញមន្ត្រីទាំងអស់នោះធ្វើខុសច្បាប់ហើយវាយប្រាហិសាច្បាប់ខ្លួនខ្លួនគឺពួកខ្ញុំខ្លាប់សាពួកខ្ញុំជួយចាជួយការរៀបពួកគាត់ទៀតហើយពេលនេះខ្ញុំឃើញថាសកម្មភាពនេះរសារក្នុងប្រតិភិត្រូវបានបាក់ប៉ុន្តែដល់ពេលដែលពួកខ្ញុំចិត្តចេញមកវិញគឺពួកគាត់សម្ដែងការព្រួយបារម្ភថាដល់ពេលដែលពួកខ្ញុំមកវិញចេញមកវិញអាចមានបញ្ហាគេធ្វើបាក់ពួកគាត់បន្តទៀតចានេះជីវិតរស់នៅក្នុងប្រតិភិត្រថានៅខាងក្រៅពុករលួយខាងក្នុងក៏ពុករលួយខាងណាចាពោពេញទៅដោយអំពើពុករលួយព្រោះថ្នាក់ដឹកនាំពុករលួយហើយកូនចៅក៏ពុករលួយដែរព្រោះគេថាឆ្នាំណាគឺក្រុមហ្នឹងតាមអញ្ចឹងតឡាការហ្នឹងអត់មានឯករាជ្យអត់មានសិទ្ធិធម៌អ្នកដែលរងគ្រោះគឺជាប្រជាក្រីក្រគឺជាប្រជាដែលខ្សោយតែម្ដងអ្នកដែលគេមានលុយនិងមានអំណាចខ្លាំងគឺគេសប្បាយរស់នៅលើកំណត់ទុកប្រជាប្រដ្ឋនៅប្រទេសកម្ពុជាហ្នឹងចាហើយសម្រាប់អ្នកបង្កប់ខ្ញុំចង់និយាយដល់សកម្មភាពពួកគាត់ភិជ្ជរាសុខស្រីស្រីនិយាយមកមីនិយាយចាស់ក្មេងគឺពួកគាត់ជួយគ្នាណាសាមគ្គីគ្នាណាបើគេរត់ចាក់តែខ្ញុំមួយអីគឺមិនអាចចាប់បានតម្លៃឯងគឺយ៉ាងតិចក៏បាន7 8នាក់ឬក៏ជាង10នាក់ណាគឺគាត់អោបចិត្តគ្នាដូចគេហៅថាប្រឡងអពុះចាចាក់មួយដល់មកទាំងអស់មិនដឹងថាឃើញចាក់មួយអីរត់ចាក់ជើងគ្នាអស់អត់ទេចាហើយឲ្យគេគេវាយគ្នាអញ្ចឹងគឺត្រូវតែជួយគ្នាទៀតគេចាក់ទៅគាត់ទៅចូលរួមជាមួយគ្នាទៀតឲ្យគេចាក់ទៀតអត់មានឲ្យបែកបាក់គ្នាទេអត់ឲ្យថាចាក់ឯណាមួយឃើញរត់អីឲ្យអ្នកដែលគេចាក់ត្រូវមានអារម្មណ៍ថាតែឯងឯកោគឺអត់ទេគឺគាត់ដល់ទីគាត់ក្រៅទៅគ្នាទៅវិញទៅមកចាពេលខ្លះគេចាក់ខ្ញុំមុនអញ្ចឹងទៅគាត់ឡើងទៅដល់មកគេចាក់មុខបាត់អញ្ចឹងទៅអ្នកដែលដឹងក្រោយព័ត៌មានមកពួកគាត់ទៅតាមក្រោយតារកគ្នាជ្រាបដៃគ្នាឡើងលើឡានមកទៅជាមួយគ្នាដែរហើយនៅក្នុងពន្ធនាគារក៏អញ្ចឹងដែរនៅពេលដែលថ្មីថ្មីនេះគេដាក់ពកពួកខ្ញុំ5ខែគេកាត់ទុកមួយឆ្នាំសម្រាប់ខ្ញុំលាការតសម្រាប់អ្នកបោកអ្នកទៀតគេកាត់ទុកតែ8ខែទៅ10ខែចាប៉ុន្តែពួកគាត់បានទីទីឲ្យដាក់ទុកមួយឆ្នាំដូចគ្នាណាគឺគាត់អត់ចូលរៀន10ខែបើសិនជាខ្ញុំមួយឆ្នាំពួកគាត់ក៏តែមួយឆ្នាំដែរហើយបើសិនជាចង់គ្រប់គាត់នៅបាន10ខែហើយចង់យកពួកគាត់ចេញពីពន្ធនាគារឬត្រាតែសម្រាប់គាត់ចង់បោកមកទីក្រៅនោះអានេះគាត់ចេញចាបើថាគាត់នៅមានជីវិតមិនអាចយកអត់ទេតាមអីដល់ពេលអញ្ចឹងទៅគាត់ថាគាត់យកបានមួយឆ្នាំដូចគ្នាបើគាត់ចិត្តទៅញោមដល់ពេលអញ្ចឹងទៅគាត់ទៅមន្ត្រីឆ្នាំគាត់ទៅនាយកគេឆ្ងល់ដែរថាមានតែអ្នកទោសគេសំសម្រាប់ទោសឯងគេសំបន្ថែមទោសចាអានេះគឺជារូបភាពមួយនៃការសាមគ្គីចាជួយគ្នាទៅវិញទៅមកឲ្យធ្វើឲ្យពួកខ្ញុំមិនអាចបោះបង់គ្នាចោលបានចាជាក់ស្ដែងដោយការពីបានកម្មករស្លាប់កាលនោះ5នាក់ចាក្រសួងហាប់តីក៏បានប្រកាសផងអត់ឲ្យចេញជួបប្រជុំគ្នាពី5អ្នកឡើងគេថាបបាយទៅចាក់ខ្លួនអីចឹងទៅបង្កក់ពួកខ្ញុំថាត្រូវតែធ្វើតែខាន
កាន់តែជាសង្កត់គឺត្រូវតែកាន់តែរើសកម្រាស់បើយើងមិនរើសកម្រាស់ទេគេកាន់តែទៀតជាងកាន់តែខ្លាំងទៀតបើយើងរើសកម្រាស់វាប្រសើរជាងយើងតាមពិតដូចពួកខ្ញុំតែប្រាប់ពួកគាត់ណាបើយើងធ្វើការតស៊ូវាមានផលពីរសម្រាប់ចិត្តទី1អាក្រាចេញទី2អាគុកចេញតែបើយើងអត់ធ្វើការតស៊ូទេគឺយើងបាត់ជីវិតបានប៉ុន្តែឡងថាបរាជ័យតែឡង 100% តែអត់មានជំនឿអញ្ចឹងហើយនៅពេលវាជៀបកប់មិនអោយវាការជិះប្រជុំអោយអីរំលងពេលដែលក្បៅប្រគុកគេចាប់23អ្នកដាក់គុកគេបាញ់ដាក់កងហ្នឹងគឺគុកខ្ញុំធ្វើទៀតធ្វើគេចាប់ខ្ញុំទៅដាក់គុកប្រគុំខ្លួនបានពីរដងទៀតបើមុខស្ថានភាពស្ថានទូប្រាំងដងនៅមុខស្ថានទូអមរិកដងទៀតចាប់ហើយចេញមកវិញតមកទៀតបើហើយពេលទៅពីក្រុងទៀតរហូតដល់ទៀតជួយទៀមទៀមនេះដាក់អស់លើចា៎នេះជាសកម្មភាពរបស់ពួកខ្ញុំធ្វើហើយជាគេហៅថាឆន្ទៈរបស់ពួកខ្ញុំគឺការទៅទៀតគឺត្រូវតែកម្មតែរកកម្មនេះជាគោលបំណងពួកខ្ញុំដែលខ្ញុំធ្វើរាល់ថ្ងៃ